ឃើញគេនិយាយថាមនុស្សស្រីរាប់អានគ្នាពេលមានម្នាក់ណាមានបានរៀងភាសាអត់សូវសប្បាយចិត្តអត់ចង់ឃើញយើងមានក្តីសុខឬក៏ចំណែនគ្នានេះរឿងគេខ្ញុំមិនដឹងទេបើចំពោះខ្ញុំវិញមិនថាមិត្តភក្តិមិនថាអ្នកខ្ញុំស្គាល់ទេបើថាខ្ញុំរាប់អានហើយខ្ញុំចង់ឲ្យម្នាក់ហ្នឹងរីកចម្រើនចង់ឲ្យម្នាក់ហ្នឹងថ្កុងថ្កើងព្រោះពេលណាដែលគេមានបានយ៉ាងអន់ណាក៏គេអត់មកខ្ចីលុយយើងយ៉ាងអន់ណាក៏គេជួបមុខយើងគេហៅយើងប៉ាវយើងញ៉ាំអីដែរខ្ញុំអាក្រក់មួយត្រង់ហ្នឹងគឺខ្ញុំបន់ឲ្យគេអ្នកស្គាល់ខ្ញុំអ្នករាប់អានខ្ញុំមានបានអស់ទៅខ្ញុំនិយាយមែនចាហើយខ្ញុំរាប់អានកាន់តែយូរខ្ញុំឲ្យតម្លៃគេ ហើយមិត្តភក្តិណាដែលខ្ញុំរាប់យូរហើយគេមិនសូវឲ្យតម្លៃខ្ញុំខ្ញុំក៏មានតែដកខ្លួនចេញតែប៉ុណ្្នឹងឯងហើយបើដូចគាត់ខ្ញុំរាប់អានគាត់ទៅទុកដូចបងផងដូចមិត្តផងរាប់អានមិត្តភាពជិតមកចូល20ឆ្នាំហើយបងប្អូនហើយខ្ញុំជួយអីបានគឺខ្ញុំជួយនឹងដូចថ្ងៃហ្នឹងខ្ញុំមកកពតអញ្ចឹងខ្ញុំមក surprise កន្លែងលក់គាត់គាត់អត់ដឹងថាខ្ញុំមកកពតទេអញ្ចឹងខ្ញុំឲ្យមិត្តភក្តិខ្ញុំម្នាក់ទៀតដឹកមកកន្លែងគាត់លក់ហើយឥឡូវបងប្អូនចាំមើល reaction គាត់ពេលដែលឃើញខ្ញុំណាគាត់លក់នៅមាត់ព្រែកកពតនឹងឯងបងប្អូនហើយខ្ញុំក៏មកលេងគាត់ហើយក៏មកជួយលក់គាត់ដែរហើយនេះមិត្តភក្តិខ្ញុំមួយទៀតជូនមកហើយខ្ញុំអត់ដឹងថាគាត់លក់នៅម្ដុំហ្នឹងទេដោយសារខ្ញុំអត់ទាន់បានមកកពតច្រើនខែដែរហើយទៅមកថ្ងៃហ្នឹងក៏មកលេងគាត់ surprise ចាហើយមុនទៅនេះ make up ចាជ្រុលដៃបន្តិចបងប្អូននេះកុំភ្ញាក់ផ្អើលមកពីអត់ទាន់លាបក្រែមលាបអីហ៎ចាទៅលក់ទៅជួយលក់គាត់ទេតែ make up យ៉ាងសាហាវហើយមិត្តភក្តិខ្ញុំមកដល់ផ្ទះហើយខ្ញុំមិនទាន់ make up ហើយសំណាងខ្ញុំប្រើជាមួយនឹង cushion Eva នេះផាត់ចូលមុខ smooth ល្អអត់កកអត់បតាសាច់បតាសាច់ម្សៅគឺស្រាលអត់ធ្ងន់មុខទេបងប្អូនហើយជួយបិទបាំងស្នាមបានទៀតបងប្អូនណាសំខាន់គឺមាន SPF ការពារកម្ដៅថ្ងៃរហូតដល់50បូកក៏ទទួលបាន GMP ISO 9001ហើយ FDA អញ្ចឹងអត់ខ្លាចប៉ះពាល់ដល់ស្បែកមុខរបស់យើងទេណាបងប្អូនហើយអត់មានកកអត់អីទេបងប្អូនចង់ត្រូវទឹកបែកញើសមិនក៏អត់កកអត់បតាដែរហើយជួយរក្សា make up យើងបានពេញមួយថ្ងៃបងបងប្អូននៅក្នុងសាច់ម្សៅមានសារជាតិសេរ៉ូមជួយបិទបាំងស្នាមហើយជួយផ្ដល់សំណើមដល់មុខយើងទៀតចាបងប្អូនអាចរកទិញជាមួយនឹង pack របស់ខាងគាត់ទៅខ្ញុំអត់មានលក់ទេចានេះមុខខ្ញុំពេលតប cushion ហើយខ្ញុំអត់ទាន់លាបក្រែមទេណាបងប្អូនចាំបងប្អូនអាចឃើញយ៉ាងសបន្តិចនេះខ្ញុំអត់ទាន់ផាត់មុខផាត់អីទេគ្រាន់តែតបជាមួយនឹង cushion Eva ទេបងប្អូនអាចរកទិញបានមាន2លេខមានលេខ1និងលេខ2លេខ1សម្រាប់អ្នកសម្បុររាងសលេខ2សម្រាប់អ្នកស្អែមឬក៏សណ្ដែកបាយចាបងប្អូនអាចរកទិញបានចាឥឡូវមកមើលខ្ញុំមកលក់ទាំងអស់គ្នានេះបងប្អូនកុំភ្លេចជួយទិញមិត្តភក្តិ បងប្អូនថ្ងៃនេះមកលេងកពតហើយនឹងជួប idol idol កំពុងអង្គុយលក់នំហ្នឹងចាចាញ់ណាអត់ថតទេ ថ្ងៃហ្នឹងអត់ហ៎ មកធ្វើគេហ្នឹងលក់មែន មកលក់ អូទឹកផាត់ថាមចឹងតំណេពីការងារមកអង្គុយលក់នំនៅកពតទៀតអូ អត់ចេះស្អីអាហ្នឹងពុំសាក៏ទៀនទេ អត់ទេខ្ញុំសរសើរអើយចែកប៉ិនរស់ស៊ីមានការងារធ្វើមានថតឲ្យឆ្លៀតពីឆ្លៀតពីថតឲ្យមកលក់នំទៀតដឹងយកលុយកណាអស់ទេ នេះសំដកយកលុយចំណាក់អស់ហ្នឹងបានអត់អូនេះនេះរត់តែបាយបែកបែកចង់គ្រប់ហ្មង ចាប់មកមើលការងារថតក៏មានដល់ពេលឥឡូវរួចទៅថតមកអង្គុយលក់នំទៀតមើលមើល ហ្នឹងហើយខ្ញុំទៅថតហ្នឹងខ្ញុំទៅកើបលុយឯកុំហ្មង ហ្នឹងហើយប៉ិនណាហើយលក់ដាច់អត់ចា ហ្នឹងទៅកើបលុយថ្ងៃហ្នឹងអត់សូវទេបងមកលក់មកនិយាយទៅជួយលក់មិត្តភ័ក្តិណែបងបងណែទិញនំអីបងបងបងណែត្រូវការទិញនេះមកជួយទិញមិត្តភ័ក្តិខ្ញុំហ្នឹងនៅមាត់ព្រែកបងប្អូន មាននំ ហើយ មាន ខ្ញុំ ឡមានអី ខ្ញុំ ទៀត ខ្ញុំមកជួយលក់គាត់ដែរមាននំមាននេះគាត់ធ្វើខ្លួនឯងឆ្ងាញ់ឆ្ងាញ់មាននំនំខ្លះគាត់ធ្វើខ្លួនឯងដូចជាមាននំនេះដែរនេះក្តៅក្តៅអូយអានឹងនំអីគេស្លឹកស្រស់ត្រូវទេអូមែនទេអឺហៅនំនំសតយអាស្ដាយក្នុងហ៎មានតែនំនឹងទៀតណា មានទឹកមុខហ្នឹង មានតុយហេះមានអីណាមកនេះបងប្អូននៅវត្តព្រែកនៅអាចុងស្ពានអាដើមស្ពាននៅក្បាលស្ពានវត្តព្រែកស្ពានថ្មី នេះនៅចិត្តបុកមូលអីគេនេះ តាមប្រមាណពីកុំភ្លេចណាមកជួយទិញមិត្តភក្តិខ្ញុំផង